ឥឡូវយើងមកមើលពីការប្រកាសរបស់អង្គការសហប្រជាជាតិអឺរ៉ុបកំពុងដាក់បោះជំហានសំខាន់មួយនៅក្នុងផ្នែកការពារជាតិ ថ្លែងនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃអង្គារម្សិលមិញស្នងការអឺរ៉ុបលោកជេរីវ៉ូតុងទទួលបន្ទុកផ្នែកទីផ្សារនៅក្នុងសឹកអឺរ៉ុបបានលើកសំណើឲ្យគេបង្កើតកញ្ចប់ថវិកា 500,000 ដុល្លារដែលមានតាំងពីក្រុមផ្លងកំភ្លើងធន់ធំធន់តូចប្រព័ន្ធការពារដែនអាកាសមីស៊ីលប្រឆាំងរុករស់ឬក៏រត់ពីដែកដើម្បីយកទៅជួយអ៊ុយក្រែន ការបញ្ចេញសពីវុធសម្រាប់ជួយកងទ័ពអ៊ុយក្រែននេះគឺបានធ្វើឲ្យអាវុធនៅក្នុងឃ្លាំងរបស់ប្រទេសសមាជិកអឺរ៉ុបធ្លាក់ថយចុះជាច្រើនដែលនេះជាប្រការមិនល្អហើយដែលគេត្រូវតែបំពេញបន្ថែមមកវិញជាបន្ទាន់សម្រាប់ស្នងការអឺរ៉ុបដែលមើលទៅលើស្តុកសពថ្ងៃរបស់ប្រទេសសមាជិកអឺរ៉ុបគេត្រូវតែប្រញាប់រុះរាន់បន្ទាន់ដើម្បីអនុម័តកញ្ចប់ថវិកាថ្មី អន្តរជាតិចម្បងនៃមូលនិធិថ្មីនេះគឺការទិញមីស៊ីលបាញ់ចេញពីលើស្មាមីស៊ីលប្រឆាំងរុករស់ហើយនិងគ្រាប់កំភ្លើងធំដោយទិញសពីវុធថ្មីសម្រាប់បំពេញស្តុកនៅក្នុងឃ្លាំងអាវុធរបស់ខ្លួនឡើងវិញប្រទេសសមាជិកអឺរ៉ុបនឹងអាចមានប្រព័ន្ធមីស៊ីលទំនើបថ្មីហើយក៏មានលទ្ធភាពដើម្បីជំនួសសពីវុធចាស់ៗដែលនៅសល់តាំងតែពីសម័យសហភាពសូវៀត តាមសំណើរបស់ស្នងការអឺរ៉ុបមូលនិធិថ្មីនេះគឺនឹងអាចជួយនៅក្នុងពេលតែមួយប្រទេសអឺរ៉ុបយ៉ាងហោចណាស់3ដែលចង់ទិញសពីវុធរួមគ្នានៅក្នុងតម្លៃថោកដើម្បីកាត់បន្ថយការចំណាយយោធាដែលចេះតែកើនឡើងដោយសារតែសង្គ្រាមអ៊ុយក្រែន មានជាលើកទីមួយនៅក្នុងប្រវត្តិសាស្ត្រភាពអឺរ៉ុបកញ្ចប់ថវិកា500លានអឺរ៉ូសម្រាប់រយៈពេល2ឆ្នាំនេះនឹងត្រូវបំពេញបន្ថែមមូលនិធិការពារជាតិរបស់អឺរ៉ុបចំនួន7ក្បៀល9ពាន់លានអឺរ៉ូដែលសហភាពអឺរ៉ុបបានបោះឆ្នោតអនុម័តការពីឆ្នាំមុននៅក្រោមការពុះពារជំរុញខ្លាំងរបស់ប្រទេសបារាំងសម្រាប់ស្នងការអឺរ៉ុបលោកជេរីវ៉ូតុងដែលជាអ្នកនយោបាយបារាំងអឺរ៉ុបគឺបានកាត់បន្ថយសពីវុធហើយនិងវិនិយោគតិចតួចណាស់
ដែលត្រូវការការកាន់ថវិការកងទ័ពឲ្យបាន២%នៃផលិតផលនៅក្នុងសុខសាន្តរបស់ខ្លួនអនុភាពថវិការកងទ័ពរបស់អឺរ៉ុបមានចំនួនសរុបប្រមាណ130ម៉ឺនលានដុល្លារផលវិបាកគឺឃ្លាំងស្តុកអាវុធរបស់អឺរ៉ុបដែលត្រូវធ្លាក់ចុះសឹកសាលទៅតាមនោះដែរ All the shit you don't do, well I'ma make hella sure that I don't become